ើរថបើរថខ្លួនប្រាប់អានេះជន់លើជន់លើសម្រាប់កាប់សាច់នេះនៅទីតាំងផ្លូវ271ទៅ273នៅសារដែរហុយផ្សេងអានេះយើងគាត់តែទីតាំងតូចមួយទេនៅតែហុយយើងមានទីតាំងធំផ្សេងទៀតកន្លែងជួសជុលតរច្រាស់បន្តិចបានអាចទុកទល់មួយសេចក្ដីជន់ឈ្នះ